จะสมอกก้นลูกมันจะสรุปไปจ้าได้เราไปได้ลูกคำปรังแปรงคือเบอร์มันนัดดังกบแรดดังได้จ้าการนี้คือทาลูกคำปรังแปรงนะแต่ไปโรคไอจะซาตัวจิตทอมเตียนจะดอจุ่มเน็ตดอจุ่มเน็ตดังดอจูนกลนขมายยื่นไอลูกบันยุลจะไปยื่นอัดยุลปีดามให้ดามจอมเตยยื่นเธอไม่ดอสายบ้านบางโอนจะลูกมันบอสายอย่างบอกใบให้จูนบางโอนขมายยื่นบางโอนแต่มันตรมแต่ตังเตปลุกแต่จิตมีแต่ภูมิไอจะดอมศาสตราจารย์แต่ดามเฉยนั่นคือลูกมันเรียกบองจังกำลังกายกำลังจิตจะสอบใบยางต่างอ่อส้มใบแต่เปไปเรียนโลกโดยลมนั้นสเป็นแบบสายจังสำระสะเซิงแต่ขมีนได้ดังใบเรื่องขมายื่งรัวส้มลุยกะต่างอ่อลกสกจัดจำนายต่างอ่อดังใบดอสไลไปเรื่องขมายื่งเอาเจงปีอาปูเจ้ากรมนี้อาจันอายุนนั้นดังใบโยประเทศขมายนั้นมาจูนกลขมายเป็นโดยใช้บองโอนกลขมายชิมขมายต่างอ่อคือหลมเนี่ยดวงบลึงห้าจะไปไปเรียกดอให้ให้กับอสารยูเปจะไปไปเรียกดอให้หลมกราวให้หลมเนี่ยให้จะจะเจ็บบรรทัดตัวดิตาโลดอสไรกรมการเงียมีนสำนัวมีนจุดหนึ่งนะจังสมโลกบันดัดมันเจ็บมันแทนที่เตจะสมเจิ้งโลกอสไรตังสำนัวจะโอจะโลกอยู่เฮมจะสมเจิ้งตังสำนัวจะสมเจิ้งบัดสมจุดสูลูกสทีรัฐบัดยังมีสนูมวยถึงทับปีดีจ้ะก่อนอ่ะสูลูกมันดัดไปประไทยมันแตกบาดตีมวยลูกดัดสมกรบลูกมันดัดบาดตะคุบปุ๊บลงไปเลยแต่ลูกมันดัดบานอธิบายชราอันบ่หายกลัวยลหายบรรทายมีสนูไทม์แต่เตี้ยสมมาเชียร์ใส่ลูกมันดัดตาจันฤกษ์คลาจึงโกมกระเมียนบ่มน้องบ่งโกสังคริมลูกตีใบบานได้หรือเต้บ้าบ่มนองจันอาจធ្វើបានតើបងប្រទេសសេរីគេឈរអបដៃនៅស្ងៀមចាំស្ដាប់ឬសំណួរបន្ថែមតើយើងអាចដោះស្រាយបញ្ហាភូមិសាស្ត្រនយោបាយក្នុងប្រទេសកម្ពុជាតាមបែបទស្សនវិជ្ជានយោបាយព្រះពុទ្ធសាសនាបានទេបាទលោកបណ្ឌិតមានតែប៉ុណ្ណេះបាទសូមអរគុណច្រើនបាទបាទអរគុណច្រើនលោកយូហ៊ុំសំណួរដែលលើកមកពីចំណុចមិញហ្នឹងគឺថាខ្ញុំស្ទើរតែបកស្រាយរួចទៅហើយខ្ញុំថាបើមានសង្គ្រាមលោកទី3វាអស់ទាំងអស់គ្នាវាមិនមែនអស់សង្គ្រាមលោកទី3ព្រោះលើកនេះខ្ញុំបានជំនាបហើយសង្គ្រាមសិទ្ធិសង្គ្រាមនុយក្លេអ៊ែរសង្គ្រាមគេថាបំអ៊ីដ្រូសែនណាបាទអ៊ីដ្រូសែនគណៈបាញ់អ៊ីដ្រូសែនទៅបានគេថាអាអ៊ីដ្រូសែនវាទៅនឹកប្រណិតជាមួយនឹងអុកស៊ីសែនអត់មានខ្យល់ដកដង្ហើមទេលោកលោកយូហឹមបាទដូច្នេះខ្ញុំនៅអត់ជឿថាពិភពលោកគឺថាប្រទេសលោកសេរីគេអនុញ្ញាតឲ្យចិនធ្វើទេសូម្បីតែចិនរាល់ថ្ងៃហ្នឹងជាមួយតៃវ៉ាន់ហ្នឹងមិនទៅហ៊ានផងមិនបានមិនហ៊ានពីព្រោះគេដឹងថាការហ៊ានដាក់តៃវ៉ាន់ពួកសម្ព័ន្ធមិត្តគឺថារបស់តៃវ៉ាន់របស់អាមេរិកពាក្យថាសម្ព័ន្ធមិត្តរបស់អាមេរិកគឺថាវាមានអី NATO ជាង30ប្រទេសបូកជាមួយនឹងប្រទេសផ្សេងៗទៀតជាសម្ព័ន្ធមិត្តដូចជាប្រទេសតក្វាតដូចជាអូកុសបូកចូលបូកឡើងវាឡើងដល់ជាង50ប្រទេសសិបប្រទេសធំៗទៀតតើចិនហ៊ានលេងទេហើយនេះឯងអួតថាតែឯងមានប្រជាប្រដ្ឋច្រើនតែប្រជាប្រដ្ឋច្រើនណាស់នឹងគេស្រួលសម្លាប់ទៀតតែដាក់បូមមួយទៅទៅអស់មិនមែនអស់ម្នាក់ឯណា1000លាននេះបើទៅសម្លាប់ម្នាក់វាស្រួលមិនចឹងវាយូរបាទនេះវាដាក់បូមមួយទៅអស់តែមិនដឹងអស់ប្រមាណអស់មកខេតមួយឬមួយរាប់លានអ្នកទៅធ្វើម៉េចទៅធ្វើអីគេកធ្វើអីគេកដូច្នេះអ្នកដែលចង់ប្រកាសសង្គ្រាមលោកទី3នេះចេះតែយើងគឺសូហើយសង្គ្រាមលោកទី3សង្គ្រាមលោកទី3ប៉ុន្តែសង្គ្រាមលោកទី3បែបសេដ្ឋកិច្ចអានេះវាអាចមានខ្ញុំអត់និយាយពីសង្គ្រាមគឺថាសង្គ្រាមឯណាសង្គ្រាមសេដ្ឋកិច្ចទី3វារងថ្ងៃនេះវាសឹងចូលបើតែលេងគ្នាឥឡូវនេះគេលេងតាមយុទ្ធសាស្ត្រសង្គ្រាមសេដ្ឋកិច្ចដោយយើងអញ្ចឹងអាយដាំប្រធានគាត់លេងជាមួយអាចិនរាល់ថ្ងៃគាត់លេងសង្គ្រាមគំនាបសេដ្ឋកិច្ចទៅលើអាចិនគំនាបសេដ្ឋកិច្ចលើអាចិននេះចង់និយាយថាអាចិនវាត្រូវការគាត់ដើម្បីឲ្យវារមៀសដើម្បីឲ្យគាត់ជួយទិញបូនឯទាំងអស់អានឹងហើយដែលជាគំនាបសេដ្ឋកិច្ចរបស់គាត់ព្រោះមិនបើវាត្រូវការដោយសារទឹកវាចូលចំោះដែលខ្ញុំនិយាយមិនវាចូលចំោះទាំងពីរហើយឆ្លក់ហើយត្រូវការមនុស្សតែឆ្លក់ត្រូវការហើយណាមនុស្សតែលងទឹកឆ្លក់ចូលចំោះហើយបាយប្រវេប្របាឲ្យតែណាតែចិត្តគាត់តោងណាដើម្បីរស់មិនចឹងនៅអ្នកលងទឹកមិនចឹងលងទៅពងទៅទៅដល់មានអ្នកដែលជិតខាងចូលចាំគេថាអ្នកណាអត់ចេះហែលទឹកកុំឲ្យចូលទៅអ្នកលងទឹកតែចូលទៅយើងអត់ចេះហែលទឹកអាមួយទៅអត់ចេះហែលទឹកលងដែរយើងអត់ចេះហែលទឹកទៅទាំងពីរនេះដូច្នេះគេថាដូច្នេះយើងដូចមួយចិនវាពងទៅលងទឹក
ទឹកចូលច្រមុះវាត្រូវការអ្នកដែលគឺថាចេះហែលចេះហែលដោយឯដំជើងក៏មានមធ្យោបាយទាំងអស់ដើម្បីទប់ទល់រឿងសេដ្ឋកិច្ចក៏ដោយសារឯងក៏គ្រប់គ្រងមាសលើពិភពលោកអាមកពីថាលុយវាចេញមកពីមាសថាមានមាសវាចេញលុយហើយបើមានមាសមានលុយទៅទិញមាសជួការហូរមាសអត់បានទេណាទៅហូរមាសបានប៉ុន្តែអានេះមានមាសយកបាក់ឡៃណាក៏លុយរហូរបានដែរដូច្នេះហើយបានខ្ញុំចង់និយាយថាគាត់គ្រប់គ្រងទ្រព្យសម្បត្តិទាំងលុយទាំងមាសគ្រប់បែបយ៉ាងទាំងអស់ដែលយើងចេះនិយាយដូច្នេះខ្ញុំអត់ជឿថាពិភពលោកគេអនុញ្ញាតឲ្យចិនធ្វើសង្គ្រាមលោកទី3ទេគេមិនអនុញ្ញាតទេទោះបីរាល់ថ្ងៃហ្នឹងអារឿងលុយកាក់មិញតែខ្ញុំនិយាយពីគំនាបរឿងលុយកាក់រឿងអីចង់ទៅបោះលុយថ្មីអីជាមួយទៅ bridge ជាមួយអីហ្នឹងបងប្អូនគិតមើលចុះទៅបោះលុយរស់ស៊ីជាមួយគ្នាមិនខ្ញុំបាននិយាយមិញឥណ្ឌាឈ្លោះជាមួយអាចិនស៊ីសាច់ហត់ឈាមដាក់គ្នាហ៎រុស្ស៊ីអត់ទុកចិត្តអាចិនមិញតែខ្ញុំនិយាយថាអារុស្ស៊ីចិនហើយនឹងឥណ្ឌាបញ្ហាទាំងអស់គ្នាទាំងអស់គ្នាទាំងអស់គ្នាដូច្នេះបានគ្នាយើងទៅរុស្ស៊ីរបស់លុយជាមួយគ្នាទោះតែយើងត្រូវរើជាមួយគ្នាមិនដាណាឈ្លោះគ្នាទៅរុស្ស៊ីជាមួយគ្នាអត់បាច់មកចូលទៅដល់ដាក់លុយទៅហើយលួចអញអញលួចហើយហើយលួចអញអញលួចហើយគិតទៅពេលប៉ុណ្្នឹងគេទៅអាណាគេទៅរុស្ស៊ីអស់លោកដូច្នេះបានគេគិតថាពិភពលោកខ្ញុំនិយាយតដែលគ្រប់គ្រងដោយក្រុម300ទោះថាក្រុម300នេះគេអនុញ្ញាតកន្លែងហ្នឹងទោះតែយើងយល់ទាំងអស់គ្នាថាមិនមែនប្រទេសចិនជាអ្នកសម្រេចប្រទេសណាអ្នកសម្រេចទៅទោះតែមានភ្លើងបៃតងពីក្រុម300មហាអំណាចស្រមោលតែយើងចេះតែនិយាយណាមហាអំណាចស្មោលមហាអំណាចស្មោលបង្កើតសង្គ្រាមពន្លត់សង្គ្រាមបង្កើតប្រទេសស្រេចតែគេធ្វើឲ្យមានសង្គ្រាមសេដ្ឋកិច្ចស្រេចតែគេនៅតំបន់ណាអីតំបន់ណាដោយស្រេចតែគេថាវាអានឹងជាការពិតយើងមិនអាចប្រកែកបានទេអញ្ចឹងបានអ្នកខ្លះវិភាគនៅស្រុកខ្មែរវានិយាយអ្វីទៅមើលតែឃើញដូចយើងមើលឃើញអញ្ចឹងប៉ុន្តែអត់បាននិយាយពីរឿងថានៅក្រោយហ្នឹងមានអាមួយទៀតនៅឈរពីក្រោយនោះដូចខ្ញុំនិយាយមិញ1945គេចែកវិមហាអំណាចទាំង3គេចែកពិភពលោកអាពេល1945នៅតែប្រូស្តាតហើយនឹងយ៉ាល់តានឹងហើយដែលបង្កើតអង្គការសហប្រជាជាតិពួកគេនឹងហើយគេអ្នកបង្កើតអង្គការសហប្រជាជាតិពួកមហាអំណាចគេអ្នកបង្កើតវិមហាអំណាចដែលនិយាយមហាអំណាចស្រមោលនោះគឺថាពួកគេ New World Order ដែលគេយើងនិយាយណាបាទដូច្នេះលោកយូហឹមខ្ញុំអត់ជឿថាវាអាចបញ្ចេញពួកវាងាប់ទាំងអស់គ្នាសួរថាបង្កើតសង្គ្រាមនឹងមកដល់វាងាប់ទាំងអស់គ្នាឬមួយមានម៉េចប៉ុន្តែអានេះគឺតាមខ្ញុំមើលឃើញណាប៉ុន្តែលោកអាពេលនេះអាក្រុម300ឥឡូវពជាប្រដ្ឋនៅលើពិភពលោកមាន18,000លានបើអស់ពាក់កណ្ដាលទៅទុកតែពាក់កណ្ដាលបានណាអានេះគេបង្កើតសង្គ្រាមហើយដល់លីសូទេបងប្អូនគេនិយាយថាគេចង់គឺថា depopulation បានក្តីថាបន្ថយចំនួនពជាប្រដ្ឋនៅលើពិភពលោកឥឡូវយើង8,000លាននេះគេចង់បន្ថយអបថយគេដាក់បុំចាំតែធ្វើមួយឆ្នាំអីទៅដាក់អានឹងទៅអស់តំបន់ណាមួយតំបន់ណាមួយប្រទេសណាមួយមួយទៅវាអស់ប្រជាប្រដ្ឋនៅសល់តិចលើកលែងតែគេអនុវត្តនៅអានឹងបើគេអត់ចង់អនុវត្តអានឹងទេគេនៅទុកប្រជាប្រដ្ឋ8,000លានទៅ9,000លានលើពិភពលោកទៅដែរអានឹងគេអត់ត្រូវការទៅធ្វើសង្គ្រាមចឹងទេបើធ្វើសង្គ្រាមតូចតាចស្លុតនេះស្លុតនោះទេដើម្បីលូអាវុធណាបាទបងឯងលោកខ្ញុំនិយាយចឹងអ្នកណាទួតប្រេងអ្នកណាទួតបច្ចេកវិទ្យាអ្នកណាទួតទៅសមុទ្របានអ្នកនឹងទួតពិភពលោកហើយយើងមើលចឹងអ្នកណាដែលទួតរងឯងបច្ចេកវិទ្យាណាអាមេរិកាំងទាហានអ្នកណាអាមេរិកាំងសេដ្ឋកិច្ចអ្នកណាអាមេរិកាំងហើយគុំចេះនិយាយអូអាមេរិកាំងចេះអូអាមេរិកាំងអាមេរិកាំងជាពាក់អចិន្ត្រៃយ៍ណាចេះអ្នកឯងគួរប្រកែកនិយាយម៉ែអូអាមេរិកាំងចេះអាមេរិកាំងចេះហ្នឹងឯងមិនគួរចាយលុយដុល្លារអាមេរិកាំងប្រទេសនីមួយៗលើពិភពលោកត្រូវមាន account មួយនៅ Federal Reserve System អាមេរិកាំងមិនបានអញ្ចឹងព្រោះមាន account ជាដុល្លារពួកខ្លួនអាចចាយដុល្លារកណាត់ចាយដុល្លារនេះទូទាត់លុយដុល្លារត្រូវមាន account នៅកន្លែងហ្នឹងមួយបើជាយើងទៅបបាត់លុយដុល្លារហ្នឹងបានទេអាការនិយាយការឃោសនាពួកអាគមនេះពួកអីវាចេះតែថាឲ្យអានឹងមានគ្រប់គ្នាប៉ុន្តែការពិតយើងអត់ដឹងទេបងប្អូនទោះតែយើងដឹងរឿងដោយឯកឧត្តមប្រធានបានលោកដឹងហើយបើជាយើងនិយាយទៅយើងអួតពីលោកប្រធានយើងពេលមិនអួតទេយើងនិយាយការពិតខ្ញុំប្រើពាក្យនៅដដែលសច្ចៈធម៌សច្ចៈគេថាសច្ចៈប្រវត្តិសាស្ត្របើខ្ញុំនិយាយរឿងពិភពលោកមិញអញ្ចឹងអានឹងជារឿងពិតប្រកបលើកតាំងពីដុកទ័ររីគីស៊ីងហ្គើដែលម៉ាស់គេថាថាគ្រូអបិជារបស់គាត់អីទៅគ្រប់បែបយ៉ាងទៅយកចេញមកទៅដូណាល់ត្រាំគាត់និយាយជូបៃដិនគាត់និយាយជីស៊ីមពីងគាត់និយាយពូទីននិយាយមកអស់ហើយតាសិតទៅរឿងពិភពលោកទាំងអស់មិនខ្ញុំទៅសេទេណាបងប្អូនខ្ញុំអត់បានសេទេណាខ្ញុំស្រាវជ្រាវបាទលោក
นั่งโลกสำนวนระบาดโลกยูเฮมในมันจำนวนเกี่ยวไม่จำเยียดถ่ายเรื่องสังเครื่องโลกที่ใบอัดมีนักเขียนบ้านจะมีพายในมวยที่โลกยูเฮมมีภาษาเรื่องเจสนาวิเชียเรื่องเกี่ยวกับดัมมาสายแบบเจสนาวิเชียนโยบายพุทธศาสนาสู้บางเตสำคัญจำได้ยี่เต้ผมเคยเลือกโยมานี้คือสำคัญดับใบท่ามุทนาเพียบถ่วงเลือกโยมาท่าเทศนาวิเชียนโยบายพุทธศาสนาไม่ต้องเลือกโยมาเทศนาวิเชียคาทอลิกเตอร์อิสลามเดินนั่นแหละลูกอยู่เห็นเป็นให้ก่อนเลือกโยมาเทศนาวิเชียพุทธศาสนาขย่มหนึ่งบ่อสายจูนบาททำไมลูกเศรษฐีวิรัติใครจะไม่นี่ขย่มบ่อสายทำไมปนตายมุนยืงบ่อสายปีดมาสายตามแบบเทศนาวิเชียนโยบายพุทธศาสนาถ้ายังโยนเส้นทางไว้ได้ได้หาทางเทศนาวิเชียนโยบายมันหนึ่งโจทย์เทศนาวิเชียนโยบายพุทธศาสนาอย่างเถิดดังถาสไว้เต้ได้หาจะเทศนาวิเชียนโยบายเทศนาวิเชียบวกหนึ่งนโยบายบางเกี่ยเทศนาวิเชียนโยบายบางเกี่ยมาพิพิปีเกี่ยหาทับเทศนาวิเชียบวกหนึ่งนโยบายเจงมาวิเชียได้ปีกากรุบกรองรอบนี่เทศนาวิเชียนโยบายบางก็ได้ท้าเชี่ยวิเชียได้ปีกากรุบกรองรอบหนึ่งในระบบเทศนาวิเชียนโยบายมนุษย์อย่างอ้อมันอายกรุบกรองเอาไว้แต่พวกกิจบ้านหุ่นเตะโดยฉะนั้นกิจใจประกวดประแจงใจต่อสู้ใจสำรับสำรู้หนึ่งเปรคลาใจชุบบังหรือทวีสังเกตตนต้นนี้มนุษย์ใจบังการยศศาสตร์และใบกอลแฮดพอลและใบบังหายปีเพียบจำใจบกคล้วนหรือและใบเจ้าประกันตือกูสตรีเปรคลาพวกเกตระปราพิสาพอลประยาวิเปคลาพิสาบังหานปิกุณทัวหรือบังหานดำไลกูลกาโดยจิตสิทธิ์สรีเพียบเหตุตามปัญหาต่อสำคัญจำพูดเทศนาวิชีนโยบายคือตายรอดกูตรดักนอมโดยไม่ได้ตายหนุนหน้ากูตัวบานไว้นึ่งตัวบานดอยรูบีบนาตายเมดักนอมกูมีนอำนาจกำรัดนานี่หาทาเทศนาวิชีนโยบายเทศนาวิเชียนโยบายแจกจานเกี่ยวประเภทแก่หาท่าเทศนาวิเชียนโยบายแบบเซลทัวอาริสโตต์คือท่านเนี่ยปราศจากใบจิตเกรงชื่ออาริสโตต์พลาตงก็เชื่อท่านโยบายมันแม้นแต่ใบตายบ่มปิ้งดำเนินการสเพียระนุเตปนตายคือทัวอ้อยมนุษย์เมียนชีวิตดอลอ้อประสาผ่องได้บางทีถ้าเพียบสะอาดซ้อมสารทัวหนึ่งคุณทัวนี่บายงแต่ตามทฤษฎีหรือว่าอริสโตหนึ่งพลาตันจนเชื่อกระจกบางยิ่งจังบ่าจอมพวกคงจีวิ่งจนเชื่อจันวิ่งคือถ้าเทศนาวิจิตเทศนาวิจูจนเชื่อจันวิ่งพวกคงจีนโยบายคือเชื่อการบันโดมนุษย์อมินสารทัวมีนดำกติไทยทโนนึ่งกรุบปฏิบัติแต่ตามตัวนิติหรือบกลวนจังไอสังคมละอ้อเตรียมบังเรียนมนุษย์ไอละอ้อเกี่ยมบนสันโดยใช้ระบายสังคมละอ้อตัวตมึงเรียนมันนุ่งละอ้อสั้นบางสังคมนั้นคลายที่จะสังคมละอ้อบางขนมก้าสิ่งยังกึดอัมพีธาตายนโยบายกลัวแต่ทั่วอ้อยบางสำรักประย่อยเอาไว้คลาเทศนาวิตูนโยบายแบบสารทว่านิยมธาดับใบอ้อยมันนุ่งเมียนชีวิตประกอบด้วยดับไรสารทว่าหนึ่งสังคมเมียนเพื่อบรุงเรืองหนึ่งละอ้อประสาเทศนาวิตูกรมนี่ก็ชื่อเจ้าอย่างคลั่งปีดำไลในยุทธทัวสมเพียบเสรีเพียบเพียรตระเพียบมันซบเป็นแมงกุลจวงก้าเกี่ยหาท่าเทศนาวิเชียนโยบายแบบอุดมกตินิยมอิเดอัลนิซัมมวยเจ้าเกี่ยหาท่าเทศนาวิเชียนโยบายจัสไลนิยม political realism เทศนาวิตูขนมกลมที่เชื่อท้าพ่อประโยชน์หนึ่งอำนาจกู้จีโก้ดาวดอทมบ่มพดสำรับนโยบายเฮดนี่แต่ปลายกรุบวิธีซะในอาชีพถือรู้ไปจัดตกดำไหลเสทว่าใบไหลเทศนาวิตูกรมนี้มีอติปุลเจงปิติสัยแก่หาท้าทฤษฎีทว่ามาเชิดระบอบมนุษย์เทศนาวิตูกรมนี้เชื่อถ้าขนงนโยบายเกมันเตยปลอมมาสระมาสระไม่ครานุเตปีพร้อมมีแต่อำนาจเตเติบอายุชนะสตรีอายกาเปียพรมยาวหนึ่งสั้นหนึ่งศอกขนงสัตว์ตีดับประมวยหนึ่งตีดับประปีเทศนาวิตูดอลใบบานปีรูปคือนิโคโลมาคิมยามาวาลีนึ่งโทมัสฮอปบานเชงมกอาอางนึ่งคือสถาปนิกกลุ่มนิดนโยบายเจสไดนิยม
นิโคลาสมักกิลีមានដឹកនាំត្រូវធ្វើជាតោគាត់ចង់និយាយថានីកូឡូម៉ាឈីវេលីនេះគាត់បាននិយាយថាមានដឹកនាំត្រូវធ្វើខ្លួនជាតោបានសេចក្តីថាតោនឹងបានសេចក្តីមានអំណាចនិងអង់អាចនឹងត្រូវធ្វើជាកញ្ជ្រោងធ្វើជាតោហើយគឺត្រូវជាកញ្ជ្រោងទៀតជាសត្វកញ្ជ្រោងមិនបានសត្វកញ្ជ្រោងពោះឆ្លាតវៃមិនស្គាល់ច្បាស់ពីល្បិចកលរីអៃតូម៉ាស់ហុបវិញជនជាតិអង់គ្លេសវិញទស្សនវិទូអង់គ្លេសវិញគាត់បាននិយាយថាក្នុងទ្រឹស្ដីកិច្ចសន្យាសង្គមចាត់ទុកសារធាតុរបស់មនុស្សថាសាហាវដូចឆ្កែចចោម៉ាគីយ៉ាវ៉ាលីវិញចាត់ទុកសារធាតុមនុស្សថាអាត្មានិយមលោភលន់អគុណធម៌និងល្ងង់ខ្លៅក្នុងសតវត្សទី20ហានម៉ូជីនតៅបានខ្លាយជាអ្នកពង្រឹងទ្រឹស្ដីនេះឲ្យតែមានអធិបុលខ្លាំងឡើងតាមរយៈគោលការណ៍ទាំង6ចំណុចដែលខ្ញុំធ្លាប់បាននិយាយពីអតីតមុនហើយពីដើមដំបូងខ្ញុំបាននិយាយដែរច្បាប់ទាំង6ចំណុចរបស់គឺថាគោលនយោបាយការបរទេសរបស់ប្រទេសនីមួយៗគឺផលប្រយោជន៍គឺថាគាត់បាននិយាយហើយថាជាលោកហាន់ម៉ុកជីតៅនឹងគឺគាត់ជាបេដាទស្សនវិទូគេហៅថាប្រកាសនិយមលោកជឿថានយោបាយអន្តរជាតិត្រូវបានគេគ្រប់គ្រងដោយច្បាប់ទាំង6ដែលខ្ញុំបានជម្រាបជូនមកហើយខ្ញុំមិនលើកយកមកនិយាយទៀតពីអតីតមុនខ្ញុំបាននិយាយមកហើយឥឡូវយើងនិយាយយើងស្គាល់ពីទស្សនវិទូនយោបាយទាំងពីរនឹងហើយយើងមកនិយាយពីប្រកាសយោបល់ប្រកបដោយគតិបណ្ឌិតវិញម្ដងទស្សនវិទូនយោបាយទាំងពីរខាងលើដែលខ្ញុំបានរៀបរាប់មកនេះគឺជាមាគ៌ាទ្រឹស្ដីនយោបាយដ៏សំខាន់ដើម្បីយល់ដឹងពីនយោបាយពិភពលោកប៉ុន្តែក្នុងនយោបាយយើងត្រូវការភាពជាក់ស្ដែងនិងភាពបត់បែនទៅតាមហេតុការណ៍និងកលៈទេសៈដែលនេះគឺជាការចាំបាច់ដែលត្រូវមានក្រុមអ្នកប្រាជ្ញដើម្បីប្រឹក្សាយោបល់និងរៀបចំទស្សនៈនេះជាសំណួរមួយការពីអតីតមុនដែលខ្ញុំចាំច្បាស់លោកវិជ្ជបណ្ឌិតស៊ីសារៈតើយើងមានការប្រែប្រួលទេឧត្តមប្រភាសាបើសិនជាមានការប្រែប្រួលទៅលើពិភពលោកកលែងចំណុចនឹងហើយលោកវិជ្ជបណ្ឌិតគឺនៅក្នុងនយោបាយយើងត្រូវការភាពជាក់ស្ដែងថ្ងៃនេះយើងអញ្ចឹងស្អែកឡើងមានសង្គ្រាមយើងទៅធ្វើអត់ដូចអត់ដឹងថាមានសង្គ្រាមអីកើតអញ្ចឹងបានគេប្រែថាក្នុងនយោបាយយើងត្រូវការពីភាពជាក់ស្ដែងមើលអាភិបជាស្ដែងច្បាស់លាស់នឹងភាពបបែតបើជាស្ដែងហើយយើងត្រូវបបែតយើងថាយើងត្រូវធ្វើអញ្ចឹងប៉ុន្តែពេលនោះសង្គ្រាមវាឡើងមកមានអង្គហេតុផ្សេងទៀតយើងត្រូវបបែតទៅតាមហេតុការណ៍បបែតទៅតាមហេតុការណ៍និងកលៈទេសៈដែលនេះគឺជាការចាំបាច់ដែលត្រូវមានក្រុមអ្នកប្រាជ្ញដូច្នេះដើម្បីឲ្យការទៅតាមហេតុការណ៍កលៈទេសៈត្រូវតែមានក្រុមអ្នកប្រាជ្ញាអ្នកប្រាជ្ញដើម្បីពិគ្រោះយោបល់និងរៀបចំយុទ្ធសាស្ត្រនឹងហើយដែលអាយដាមប្រធានលោកមានទីប្រឹក្សាជាន់ខ្ពស់បរទេសដែលយើងតែងទីនិយាយណាដោយការមុនថ្ងៃ23កក្កដា2023យើងចង់រៀបចំចូលទៅលេងក៏ប៉ុន្តែគឺថាអ្នកក្រុមអ្នកប្រាជ្ញនិងអ្នកប្រាជ្ញសាយោបល់គាត់គេបានរៀបចំយុទ្ធសាស្ត្រថ្មីមួយទៀតកំអាលឲ្យយើងលេងនៅថ្ងៃទី23កក្កដា2023ដោយសារកាលៈទេសៈដោយសារអីដោយសារភាពជាក់ស្ដែងនិងភាពបបែកនិងកាលៈទេសៈនេះចង់បញ្ជាក់ថាអ្វីដែលឯកឧត្តមប្រធានលោកបានដូរនៅពេលនោះគឺដោយសារគឺសុទ្ធតែជាគឺថាក្នុងនយោបាយគេដើរអញ្ចឹងមិនមែនចេះនឹកឃើញទៅតាមការយល់ឃើញការចិត្តចង់បានទៅតាមមនោសញ្ចេតនាទេងាប់គេងាប់ឯងបើទៅតាមមនោសញ្ចេតនាងាប់គេងាប់ឯងបញ្ហានៅវិបត្តិលើផលប្រយោជន៍យុត្តិធម៌សិទ្ធិសេរីភាពការប្រជួតប្រជែងនិងភាពក្រីក្រជាដើមមិនងាយនឹងធានាបានពេញលេញនោះទេប្រទេសចិនចាប់តាំងពីសម័យខុងជីមកផ្ដល់តម្លៃយ៉ាងខ្លាំងទៅលើក្រុមប្រឹក្សាដែលជាអ្នកមានប្រាជ្ញានិងមន្ត្រីដែលមានចំណេះដឹងខ្ពង់ខ្ពស់ចំណែកប្រទេសក្រិកបុរាណវិញផ្លាតុនគាត់ពេញចិត្តគឺថាគេហៅថា philosopher king ខណៈដែល Aristotle ដើរតួជាគ្រូនិងទីប្រឹក្សារបស់ Alexandre le Grand បាទអានេះខ្ញុំចង់និយាយនិយមន័យនៃទស្សនវិជ្ជានយោបាយទូទៅឥឡូវមិញលោកយូហឹមក៏សួរខ្ញុំថាតើអាចបើមានបញ្ហាលើពិភពលោកនឹងតើអាចយកទស្សនវិជ្ជានយោបាយពុទ្ធសាសនាយកមកដោះស្រាយបានទេគឺជាចំណុចរបស់លោកយូហឹមដែលលើកមកសួរខ្ញុំអមាញ់មិញខ្ញុំបកស្រាយជូនដូចតទៅពុទ្ធសាសនាជាសាសនាមួយដែលសម្បូរទៅដោយទស្សនវិជ្ជាទ្រឹស្ដីហេតុផលកតិអប់រំទាំងក្នុងការរៀបចំដឹកនាំជីវិតផ្ទាល់ខ្លួនជីវិតគ្រួសារសង្គមក៏ដូចជាប្រទេសជាតិមានទស្សនវិជ្ជាពុទ្ធសាសនាជាច្រើនដែលយើងអាចយកមកធ្វើជាមូលដ្ឋានគ្រឹះនៅក្នុងការរៀបចំសង្គមកសាងប្រទេសជាតិឲ្យក្លាយទៅជាប្រទេសគំរូប្រកបដោយភាពថ្លៃថ្នូរ
ភាពរីកចម្រើនវឌ្ឍនភាពនិងភាពសុខដុមរមនានៅក្នុងសង្គមព្រះពុទ្ធព្រះអង្គបានលះបង់នូវរាជសម្បត្តិការលះបង់នូវរាជសម្បត្តិនេះមិនមែនជាការរត់គេចពីបញ្ហានោះទេប៉ុន្តែជាការដកខ្លួនពីបញ្ហាដើម្បីស្វែងរកដំណោះស្រាយមួយដែលល្អប្រសើរដើម្បីសម្រាប់យើងទាំងអស់គ្នាក៏ដូចជាសម្រាប់ពិភពលោកទាំងមូលនៅក្នុងការគ្រប់គ្រងដឹកនាំនគរព្រះអង្គបានមើលឃើញពិភពលោកនេះគឺជាកន្លែងនៃបញ្ហាជាកន្លែងនៃការប្រកួតប្រជែងប្រកបទៅដោយភាពលោភលន់ការឈ្លានពានការជិះជាន់និងការកេងប្រវ័ញ្ចពីគ្នាទៅវិញទៅមកព្រះអង្គបានជ្រាបរឿងនេះកាលដែលព្រះអង្គនៅជាព្រះរាជកុមារនៅឡើយកាលនោះព្រះអង្គបានឃើញសត្វបង្គួយមួយក្បាលវាលូនទៅស៊ីសត្វត្រមោចសត្វសង្អាបផ្សេងៗជាចំណីក្រោយមកមានពស់មួយក្បាលបានវាទៅស៊ីសត្វបង្គួយនោះតគ្នាបន្ទាប់មកក៏មានសត្វឥន្ទ្រីមួយក្បាលដ៏ធំបានហើរទៅចាប់ពស់នោះស៊ីតតគ្នាដែរដោយគំនិតរបស់គេថាលីគួនយូដែលគាត់និយាយថាត្រីធំស៊ីត្រីតូចត្រីតូចស៊ីបន្តបន្តគ្នាអានេះគឺថាសត្វបង្គួយស៊ីវាស៊ីស្រមោចនិងស៊ីសង្អារីអែគេថាពស់វាទៅស៊ីសត្វបង្គួយបន្ទាប់ទៀតសត្វឥន្ទ្រីវាទៅស៊ីពស់ទៅវិញបាទកន្លែងនេះទៅស៊ីបន្តបន្តគ្នាត្រង់ដែលលោកបានឃើញអញ្ចឹងហើយបានប្រពុតលោកមានលោកបានចេញថាហេតុនេះហើយព្រះអង្គបានយល់ថានៅក្នុងពិភពលោកនៅក្នុងពិភពនយោបាយគឺដូចនេះគឺជាការស៊ីតតគ្នាការជិះជាន់តតគ្នាអ្នកខ្លាំងធ្វើបាបអ្នកខ្សោយអ្នកមានអំណាចជិះជាន់ធ្វើបាបអ្នកដែលគ្មានអំណាចព្រះអង្គយល់ថាធម្មជាតិនៅក្នុងពិភពលោកនេះគឺខោខៅប្រេះផ្សៃដណ្ដើមគ្នាជិះជាន់ស៊ីតតគ្នាយ៉ាងណាមិញនៅក្នុងពិភពលោកនយោបាយក៏ដូចគ្នាប្រទេសខ្លាំងដើម្បីរក្សាអំណាចរបស់ខ្លួនដើម្បីវាយពង្រីកអំណាចរបស់ខ្លួនដើម្បីធ្វើឲ្យប្រទេសរបស់ខ្លួនមានអនុត្តរភាពអាចគ្រប់គ្រងទៅលើប្រទេសផ្សេងៗបានត្រូវកឹបកេងប្រវ័ញ្ចឈ្លានពានជាជាន់ទៅលើប្រទេសតូចតាចបញ្ហាពិភពលោកនេះត្រូវបានដឹកនាំទៅដោយភាពលោភលន់កំហឹងគំនុំការស្អប់ខ្ពើមនិងការជាជាន់ស៊ីតតគ្នាក៏ប៉ុន្តែយ៉ាងណាក៏ដោយក្នុងទស្សនវិជ្ជាព្រះពុទ្ធសាសនាជឿថាមនុស្សទើបប្រកបទៅដោយបញ្ញាមានការគិតមានការត្រិះរិះប្រកបទៅដោយហេតុផលហើយសមត្ថភាពនិងសក្តានុពលរបស់មនុស្សមិនត្រឹមតែមានសមត្ថភាពនៅក្នុងការស្វែងរកសេចក្តីសុខកសាងសេចក្តីសុខសម្រាប់ខ្លួនឯងប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចកសាងនូវសេចក្តីសុខសន្តិភាពវិបុលភាពសម្រាប់អ្នកដទៃឬជាសម្រាប់ពិភពលោកផងដែរគំនិតនិងបញ្ហារបស់មនុស្សនេះគឺក៏ត្រូវតែប្រកបទៅដោយសីលធម៌គុណធម៌និងមេត្តាសិកាផងដែរព្រះពុទ្ធព្រះអង្គបានឆ្លងកាត់បទពិសោធន៍ធំពីរនៅក្នុងភាពជាអ្នកដឹកនាំគឺការដឹកនាំគ្រប់គ្រងរាជសម្បត្តិនិងការដឹកនាំពុទ្ធសាសនានៅក្នុងការដឹកនាំគ្រប់គ្រងរាជសម្បត្តិព្រះអង្គបានមើលឃើញអំពីភាពពុករលួយនៃប្រព័ន្ធនយោបាយពិភពលោកដែលជិះជាន់ឈ្លានពានកេងប្រវ័ញ្ចនិងស៊ីតតគ្នានៅក្នុងការដឹកនាំពុទ្ធសាសនាក្រោយពេលដែលព្រះអង្គបានត្រាស់ដឹងព្រះអង្គបានមើលឃើញអំពីជម្រៅទីជម្រៅដែលដេកត្រាំនៅក្នុងចិត្តរបស់មនុស្សដែលបង្កបញ្ហាបង្កកំហុសដែលធ្វើឲ្យមនុស្សជិះជាន់កេងប្រវ័ញ្ចតតគ្នាក្នុងរូបភាពលោភលន់ភាពលោភលន់ដែលមិនចេះស្កប់ស្កល់ភាពលោភលន់ដែលคล้ายទៅជាការកេងប្រវ័ញ្ចទៅជាការបំដើមទៅជាការធ្វើបាបអ្នកដទៃនិងកំហឹងគឺទោសៈសេចក្តីខឹងក្រោធការចងគំនុំចងកំហឹងដែលคล้ายទៅជាការសងសឹកឬក៏คล้ายទៅជាការបង្កសង្គ្រាមបង្កវិបត្តិហើយនឹងភាពវង្វេងដោយសារតែមោហៈគឺអវិជ្ជាភាពលងិតលងងដោយសារតែឫសគល់នៃអកុសលទាំង3គឺលោភៈសេចក្តីលោភលន់ទោសៈគឺកំហឹងហើយនឹងអវិជ្ជានេះហើយដែលធ្វើឲ្យពិភពលោកទាំងមូលធ្លាក់ចូលទៅក្នុងវិបត្តិធ្លាក់ចូលទៅក្នុងបញ្ហាធ្លាក់ចូលទៅក្នុងការកេងប្រវ័ញ្ចនិងការជិះជាន់និងការឈ្លានពានតតគ្នាហេតុនេះគឺព្រះអង្គបានដាក់ចេញនូវទស្សនវិជ្ជា3សំខាន់ដែលជាមូលដ្ឋានក្នុងការកសាងសន្តិសុខសុខសន្តិភាពសុវត្ថិភាពទាំងនៅក្នុងសង្គមទាំងសម្រាប់ខ្លួនឯងក៏ដូចជាសម្រាប់ប្រទេសជាតិទាំងមូលដែរទស្សនៈទាំង3នោះទី1គឺព្រះអង្គប្រើពាក្យថាវិន័យវិន័យគឺសំដៅទៅលើនីតិរដ្ឋច្បាប់
ដែលជាមូលដ្ឋាននៅក្នុងការកសាងសុខសន្តិភាពស្ថិរភាពទី2គឺសមាធិគឺជាការអប់រំការបណ្ដុះបណ្ដាលខ្លួនការអប់រំបុគ្គលម្នាក់ម្នាក់ឲ្យក្លាយទៅជាបុគ្គលដែលមានស្មារតីសម្បញ្ញៈឧត្តមគតិនិងធ្វើខ្លួនជាគំរូល្អសម្រាប់អ្នកដទៃនៅក្នុងសង្គមឬការចាត់ទុកខ្លួនឯងជាផ្នែកមួយនៃសេចក្តីសុខមោទនភាពនៅក្នុងសង្គមក៏ដូចជានៅក្នុងពិភពលោកទី3គឺបញ្ញាគឺជាការបណ្ដុះបណ្ដាលអប់រំឲ្យមានជំនាញចំណេះដឹងជ្រៅជ្រះនិងវិជ្ជាជីវៈច្បាស់លាស់យើងសូមធ្វើការអធិប្បាយទាំង3ចំណុចដូចតទៅទី1គឺតាក់ទងនឹងវិន័យក្រុមអ្នកច្បាប់និយមក៏មានទស្សនៈជ្រៅដោយពុទ្ធសាសនាដែរដែលថាច្បាប់ខ្លាំងទើបអាចធ្វើឲ្យប្រតិជាតិខ្លាំងច្បាប់គឺមានអំណាចលើអ្វីៗទាំងអស់ច្បាប់អាចរៀបចំចាត់ចែងរក្សាសន្តិភាពស្ថិរភាពនៅក្នុងស្ថាប័នទស្សនៈវិជ្ជាពុទ្ធសាសនាក៏បានលើកឡើងដូចគ្នាដែរថាច្បាប់គឺជាមូលដ្ឋានគ្រឹះនៅក្នុងការរក្សាស្ថាប័នការរក្សាសង្គមជាមូលដ្ឋានគ្រឹះនៅក្នុងការដាក់ទោសនៅមនុស្សអាក្រក់ក្នុងការការពារនៅមនុស្សល្អនិងការជំរុញលើកទឹកចិត្តឲ្យមនុស្សរួមគ្នាបដិបត្តិអនុវត្តធ្វើនៅសេចក្តីល្អពាក្យច្បាប់នៅក្នុងពុទ្ធសាសនាគឺវិន័យយើងអាចនិយាយឲ្យឃើញថាវិន័យសម្រាប់បុគ្គលម្នាក់ម្នាក់គឺជាវិន័យផ្ទាល់ខ្លួនជាគម្រោងជាបទដ្ឋាននៃការរស់នៅរបស់បុគ្គលម្នាក់ម្នាក់នៅក្នុងប្រទេសជាតិនោះគឺជានីតិរដ្ឋតែត្រូវប្រើច្បាប់ជាមូលដ្ឋាននៅក្នុងការដឹកនាំគ្រប់គ្រងប្រទេសជាតិដើម្បីឲ្យសង្គមទាំងមូលមានសុខសន្តិភាពនិងស្ថិរភាពប្រសិនបើសង្គមមួយប្រទេសជាតិមួយគ្មានច្បាប់នោះទេសង្គមនោះប្រទេសជាតិនោះនឹងធ្លាក់ចូលទៅក្នុងភាពច្របូកច្របល់អសន្តិសុខសំណួរសួរថាតើមានត្រឹមតែច្បាប់មួយមុខអាចគ្រប់គ្រាន់សម្រាប់កសាងសង្គមទាំងមូលប្រជាជាតិទាំងមូលឲ្យមានសន្តិសុខសុវត្ថិភាពនិងភាពសុខដុមរមនានៅក្នុងសង្គមបានឬទេចម្លើយគឺយើងត្រូវការចំណុចមួយទៀតគឺស្អ្វីទៅនោះគឺសមាធិគឺជាការបណ្ដុះបង្រៀនមនុស្សបណ្ដុះមនុស្សឲ្យមានឧត្តមគតិឲ្យយល់អំពីភាពថ្លៃថ្នូរឲ្យមានការតាំងចិត្តការបដិញ្ញាចិត្តយល់ពីតម្លៃរបស់ខ្លួនក្នុងការរួមចំណែកក្នុងការកសាងសង្គមនោះគឺសមាធិគឺជាការបណ្ដុះបណ្ដាលនៅឧត្តមគតិរបស់បុគ្គលម្នាក់ម្នាក់ដែលយល់ដឹងពីកតបកិច្ចទួនាទីទំនួលខុសត្រូវនិងខ្លាយទៅជាមនុស្សដែលមានភាពថ្លៃថ្នូរនៅក្នុងចិត្តគំនិតតើមានច្បាប់មានសីលធម៌អាចកសាងសង្គមនឹងឲ្យរីកចម្រើនថ្លៃថ្នូរបានឬទេចម្លើយគឺយើងត្រូវការចំណុចមួយទៀតនោះគឺបញ្ញាយើងត្រូវការបណ្ដុះបណ្ដាលកសាងធនធានមនុស្សទាំងមន្ត្រីរាជការទាំងប្រជាពលរដ្ឋឲ្យក្លាយទៅជាអ្នកមានសមត្ថភាពមានចំណេះដឹងខ្ពស់នៅក្នុងការច្នៃប្រឌិតនិងសមត្ថភាពក្នុងការប្រកួតប្រជែងជាមួយនឹងអ្នកដទៃទស្សនវិទូល្បីល្បីដូចជាផ្លាតុនសូក្រាតក៏យល់ដូចគ្នាដែរថាដើម្បីឲ្យសង្គមទាំងមូលអាចមានសន្តិសុខមានសុវត្ថិភាពរីកចម្រើនពេញលេញនោះគេត្រូវកសាងបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងសង្គមទាំងអ្នកដឹកនាំទាំងមន្ត្រីរាជការនិងប្រជាពលរដ្ឋឲ្យក្លាយទៅជាអ្នកដែលពោពេញទៅដោយសមត្ថភាពចំណេះដឹងនិងទស្សនវិជ្ជាជ្រៅជ្រះជារួមមកវិញនៅក្នុងទស្សនៈវិជ្ជាពុទ្ធសាសនាដែលយើងបានលើកឡើងទាំង3ចំណុចទី1គឺសិលត្រូវបណ្ដុះច្បាប់នីតិរដ្ឋនៅក្នុងសង្គមឲ្យក្លាយទៅជាសង្គមមួយដែលស្អាតស្អំឲ្យក្លាយទៅជាសង្គមមួយដែលគ្មានការឈ្លានពានជិះជាន់ឲ្យក្លាយទៅជាសង្គមមួយដែលគ្មានអំពើពុករលួយគ្មានភាពអយុត្តិធម៌និងសមាធិគឺបណ្ដុះនៅឧត្តមគតិដែលមនុស្សម្នាក់ៗមានភាពថ្លៃថ្នូរតាំងចិត្តឧទ្ទិសខ្លួនកសាងខ្លួនឲ្យក្លាយទៅជាមនុស្សល្អនៅក្នុងសង្គមរួមចំណែកក្នុងការអភិវឌ្ឍសង្គមហើយនឹងបញ្ញាគឺបណ្ដុះបណ្ដាលឲ្យក្លាយទៅជាអ្នកមានជំនាញចំណេះដឹងជ្រៅជ្រះនិងប្រកបទៅដោយវិជ្ជាជីវៈពិតប្រាកដកាលណាបើមានចំណុចទាំង3នេះហើយនោះសង្គមនឹងរីកចម្រើនសង្គមនឹងថ្លៃថ្នូរប្រទេសជាតិនិងពិភពលោកនឹងក្លាយទៅជាប្រទេសគំរូឧទាហរណ៍ជាក់ស្ដែងដូចជាប្រទេសសិង្ហបុរីក្លាយទៅជាប្រទេសមួយដែលមានការរីកចម្រើនមានសេដ្ឋកិច្ចខ្ពង់ខ្ពស់ដោយសារតែមានច្បាប់គ្មានអំពើពុករលួយមានការអប់រំល្អហើយនឹងជាពិសេសគឺការបណ្ដុះបណ្ដាលឧត្តមគតិនិងការអប់រំប្រជាប្រដ្ឋឲ្យគោរពនៅតម្លៃនៃភាពស្មោះត្រង់របស់ខ្លួនបាទលោកយូហឹមដែល
លើកយកមកចំណុចពីទស្សនវិជ្ជាបែបពុទ្ធសាសនានេះគឺថាខ្ញុំបានបកស្រាយជូនហើយហើយពិភពលោកបើគោរពទៅតាមគឺថាទស្សនវិជ្ជានយោបាយបែបពុទ្ធសាសនាពិភពលោកអត់មានសង្គ្រាមអត់ដណ្ដើមគ្នាហត់ឈាមគ្នាទេប៉ុន្តែសប្តាហ៍ថ្ងៃនេះគឺថាវាអត់ដូចទ្រឹស្ដីរបស់ព្រះពុទ្ធចឹងហើយបានខ្ញុំចង់និយាយថាគេមិនលើកយកពីទ្រឹស្ដីទស្សនវិជ្ជារបស់សាសនាផ្សេងទៀតទេគេយករបស់ព្រះពុទ្ធដោយសារឃើញថាសាសនារបស់ព្រះពុទ្ធគឺថាដ៏ឧត្តមសម្រាប់ដោះស្រាយបញ្ហាពិភពលោកដោះស្រាយផ្ទាល់ខ្លួនឯងដោះស្រាយក្នុងសង្គមដោះស្រាយក្នុងប្រទេសជាតិនិងអាចដោះស្រាយក្នុងពិភពលោកបាទបាទអរគុណលោកយូហឹមខ្ញុំមានប៉ុណ្ណឹងទេជូនបើមានស្អីទៀតលោកយូហឹមបន្ថែមទៅលើលោកយូហ៊ុនតទៅទៀតចុះបាទខ្ញុំមានជោគបល់តែប៉ុណ្ណឹងដើម្បីនឹងឆ្លើយទៅលើសំណួររបស់លោកយូហឹមបាទអរគុណសូមចាលោកយុភមចាលោកអបែបមានបាទអរគុណច្រើនលោកបណ្ឌិតបាទអរគុណច្រើនលោកស្រីទីវិរតបាទ